Hey សួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទចនសីអញ្ចឹងការទន្ទឹងរង់ចាំត្រូវបានបញ្ចប់ហើយដោយ Samsung យុគមិញនេះធ្វើការប្រកាសចេញនូវកម្ពុជា smartphone ប្រចាំឆ្នាំទាំងពីរគ្រឿងរបស់ខ្លួនជាផ្លូវការនៅ Barcelona គឺ Galaxy S9 និង S9 Plus ខ្ញុំក៏មានឱកាសបានចាប់កាន់វាផ្ទាល់ដែរហើយអរគុណលោកព្រះចាប់កាន់វាផ្ទាល់នៅខាងក្រៅគឺប្រសើរជាងឃើញរូបភាពដែលបានបែកធ្លាយមួយរយៈកន្លងមកនេះច្រើនអ្នកទាំងអស់គ្នាប្រកាសជាធ្លាប់ឃើញព័ត៌មានជាច្រើនក៏ដូចជារូបមិនផ្លូវការកន្លងមកហើយទាំងខ្ញុំនិយាយត្រង់ចោះខ្ញុំរៀងស្រងាក់ចិត្តច្រើនតែនៅពេលដែលមកចាប់កាន់ឃើញផ្ទាល់វាក៏ធ្វើឲ្យខ្ញុំមានអារម្មណ៍ប្រសើរជាងមុនច្រើនដែរព្រោះនៅខាងក្រៅវារលោងចាំងហាប់និងមានចំណុចដែលតម្រូវឲ្យខ្ញុំត្រូវស្វែងយល់បន្ថែមឲ្យបានលម្អិតបន្តិច Samsung ឆ្នាំនេះមិនធ្វើការដំឡើងកណ្ដុងធំទៅលើផ្នែករចនាទៀតនោះទេដោយ smartphone ថ្មីទាំងពីរគ្រឿងរបស់ខ្លួននេះគឺបាញ់តម្រង់ទៅលើល្បឿនបច្ចេកវិទ្យាថ្មីនិងកាមេរ៉ាវៃឆ្លាតរបស់វានេះឯង Galaxy S9 និង S9 Plus មានរចនាបថស្រដៀងច្រើនទៅនឹង SE ឆ្នាំមុនទាំងរូបរាងនិងទំហំគ្រាន់តែវារាងធ្ងន់ជាងបន្តិចដោយយើងនៅតែទទួលបានអាក្រោះការពារទឹកនិងដីរុនបន្ថែម memory card ដល់ 400GB អាចសាកថ្មចូលបានលឿនមានប៊ូតុង Bixby និងរុនដោតកាសដ៏សែនសុខមួយនេះហើយចំណុចដែលកាន់តែខប់ជាងមុននោះគឺលើកនេះ S9 បំពាក់មកជាមួយនឹង round speaker ចំនួន2ប្រភេទ stereo របស់ AKG ដែលប្រើបច្ចេកវិទ្យា Dolby Atmos សំឡេងវាលាន់ខ្លាំងនិងច្បាស់ល្អជាងមុនតាមការសាកតេស្តរបស់ខ្ញុំផ្ទាល់ដោយមួយនៅខាងលើនិងមួយទៀតនៅខាងក្រោមវាដេញពេញត្រចៀកបានពីរោះល្អសម្រាប់ការលេងហ្គេមនិងមើលវីដេអូSamsung ក៏បានផ្លាស់ប្ដូរ sensor scan ម្រាមដៃដែលមានការរិះគន់ច្រើនមកខាងក្រោមកាមេរ៉ាវិញផងដែរដោយនេះវាកាន់តែមានភាពងាយស្រួលក្នុងការដាក់ម្រាមដៃដោះសោដោយមិនច្រឡំទៅប៉ះលើកាមេរ៉ាធ្វើឲ្យប្រឡាក់ទៀតឡើយទៅលើផ្នែកអេក្រង់បង្ហាញ AMOLED គឺជាប្រភេទ Lead Cam Infinity Display ដដែលគែមអេក្រង់លើកនេះវារាងតូចជាងមុនបន្តិចដោយនេះវាផ្ដល់អារម្មណ៍ល្អស្រួលកាន់ប្រើជាងមុនអេក្រង់នៅលើ S9 មានទំហំ 5.8 អ៊ីងចំណែក S9 Plus មានទំហំ 6.2 អ៊ីងរីឯថាមពលថ្ម 3000 មីលីអាំពែនៅលើអាតូច 3500 មីលីអាំពែនៅលើអាធំសម្រាប់កម្លាំងម៉ាស៊ីន S9 និង S9 Plus ប្រើបន្ទះ chip ខ្លាំងចុងក្រោយដូចគ្នានៅអាមេរិកបំពាក់ chip Snapdragon 845ចំណែកនៅប៉ែកអាស៊ីយើងនឹងប្រើ chip Exynos 9810ខុសគ្នាតែ RAM នៅលើ S9 គឺ 4GB ចំណែក S9 Plus ឡើងដល់ 6GB ទូរស័ព្ទទាំងពីរគ្រឿងនេះកើតមកជាមួយនឹង Android Oreo មកស្រាប់ក្នុងចំនួន TouchWiz 9.0 វាមានមុខងារបន្ថែមច្រើននិងបង្កើនពិសេសទៅលើផ្នែកសុវត្ថិភាព Knock 3.1 ផងដែរ Galaxy S9 នៅតែអាច scan ដោះសោដោយប្រើមុខនិង scan ប្រស្រីភ្នែកមុខងារទាំងពីរនេះត្រូវបាន Samsung រួមបញ្ចូលគ្នាជា Intelligent Scan ដើម្បីបន្ថែមឲ្យកាន់តែមានសុវត្ថិភាពខ្ពស់ចំណុចដែលជាកណ្ដុងធំបំផុតរបស់ S9 ទាំងពីរគ្រឿងនេះគឺកាមេរ៉ា 12 megapixel ចំនួនថ្មី Super Speed Dual Pixel របស់វានេះឯងហើយវាក៏ជា smartphone ដំបូងគេបំផុតដែលប្រើបច្ចេកវិទ្យា dual-aperture ផងដែរដោយវាដំណើរការដូចទៅនឹងភ្នែករបស់មនុស្សយើងអញ្ចឹងបើសិនជាមើលចិត្តអ្នកឯងនឹងឃើញចលនានៃការផ្លាស់ប្ដូរបានផ្ទាល់នឹងភ្នែកតែម្ដងហើយលើកនេះវាផ្ដល់ឲ្យការគ្រប់គ្រងលើពន្លឺកាន់តែមានភាពប្រសើរលើសមួយកម្រិតទៀតកម្រិត aperture អាចបើកធំដល់ 1.5 ដើម្បីឲ្យពន្លឺចូលបានច្រើននិងចុះរហូតដល់ 2.4 ដើម្បីថតនៅខាងក្រៅមានពន្លឺគ្រប់គ្រាន់វាអាចធ្វើការបានដោយស្វ័យប្រវត្តិព្រោះមុខងារនេះអាចកំណត់សម្គាល់ដឹងដោយខ្លួនឯងតាមប្លង់ភ្លឺឬប្លង់ងងឹតវាក៏ធ្វើការបានល្អទៅលើការបំបត្តិស្នាមអុចនិងធ្វើឲ្យរូបភាពមានសភាពច្បាស់ល្អហើយយើងក៏អាចសេរីបានបន្ថែមទៀតដល់ចូលទៅក្នុងមុខងារ Pro Mode អូខេខ្ញុំសូមបញ្ជាក់ថា S9 មិនមានកាមេរ៉ាភ្លោះដូច S9 Plus ទេដោយនេះវាមិនអាចថតរូបភាពបែប Live Focus ឬ Zoom ចូលបានឡើយរៀងសោកស្ដាយបន្តិចហើយអ្វីដែលខ្ញុំចូលចិត្តបំផុតនោះគឺលើកនេះ Samsung ឈានជើងចូលផ្លូវភាពយន្តបន្ថែមដោយបើកឲ្យយើងអាចថតវីដេអូដល់កម្រិត 4K ក្នុងល្បឿន 60 frame បានហើយថែមទាំងអាចថតបែប slow motion យឺតកប់ល្បឿន 960 frame ក្នុងមួយសេកង់ជាមួយនឹងកម្រិត HD ទៀតផងវាឆ្លាតអាចដឹងមុននៅពេលមានចលនាត្រូវចាប់យកអាចកំណត់ដាក់លើ lock screen និងអាច save ជា file GIF ក៏បានក្នុងមុខងារកាមេរ៉ាថ្មីនេះកាន់តែមានភាពវៃឆ្លាតជាងមុនវាធ្វើការជាមួយ Bixby ក្នុងការប្រើបកប្រែភាសាតាមកាមេរ៉ាផ្ទាល់ប្រាប់ពីកាឡូរីអាហារសម្គាល់វត្ថុនិងទីតាំងជាដើមខ្ញុំមិនទាន់មានពេលគ្រប់គ្រាន់ក្នុងការលេងវាបានអស់ចិត្តទេតែខ្ញុំនឹងបង្ហាញវាឲ្យបានលម្អិតជាងនេះនៅក្នុងវីដេអូ review ពេញអញ្ចឹងសម្រាប់អ្នកដែលមិនទាន់ចុច subscribe ទេអាចធ្វើការ sub ពេលនេះបានដើម្បីកុំឲ្យរំលង AR Emoji
AR Emoji វាជាមុខងារដែលឆ្លើយតបទៅនឹង Emoji របស់ Apple វាក៏មានមុខងារចំណុចស្រដៀងគ្នាដែរគ្រាន់តែវាអាចធ្វើបានច្រើនជាងដូចជាអាចថតវីដេអូបានយូរនិងអាចកំណត់បានច្រើនដោយខ្ញុំគ្រាន់តែថតរូបមុខខ្លួនឯងរួចវានឹងបង្កើតជាតុក្កតា Emoji ដែលមានមុខមាត់ស្រដៀងទៅនឹងខ្ញុំផ្ទាល់គ្រាន់តែវារៀងចម្លែកបន្តិចយើងក៏អាចកំណត់ឲ្យមានខោអាវវ៉ែនតាសក់និងបដូរពណ៌បានបន្ទាប់មកវានឹងបង្កើតជា expression ជាលក្ខណៈបែបសប្បាយខឹងឬក៏ set ផ្ទាល់ខ្លួនដែលអាចឲ្យអ្នកផ្ញើបន្តទៅកាន់មិត្តភ័ក្តិតាម message ឬក៏ chat បានវារៀងប្លែកបែបកំសាន្តម្យ៉ាងដែរព្រោះវាដូចជា avatar 3D រូបតំណាងផ្ទាល់ខ្លួនអញ្ចឹងយើងអាចថតជាវីដេអូរក្សាទុកឲ្យ BFF ឬប្រើទៅលើការច្នៃប្រឌិតបែបផ្សេងៗទៀតអញ្ចឹងនេះគឺជា Galaxy S9 និង S9 Plus សម្រាប់អ្នកដែលកំពុងទន្ទឹងរង់ចាំមួយចំនួនអាចនឹងមិនសូវពេញចិត្តទៅនឹងរូបរាងមិនផ្លាស់ប្ដូរច្រើនរបស់វាប៉ុន្មានទេតែអ្វីដែល Samsung តម្រង់បាញ់ឆ្នាំនេះគឺការប្រើចំណុចខ្វះខាតផ្ដោតសំខាន់ទៅលើបទពិសោធន៍នៃការប្រើគ្រឿងបំពាក់ក្នុងម៉ាស៊ីនកម្លាំងល្បឿនខ្លាំង speaker ខ្លាំងនិងកាមេរ៉ាដែលមានមុខងារសម្បូរបែបរបស់វាថតបានលឿនសម្គាល់បានរហ័សថតយឺតបានកប់និងមានមុខងារវៃឆ្លាតជាច្រើនដូចជាបកប្រែសម្គាល់វត្ថុនិងមុខងារ AR Emoji របស់វានេះឯងខ្ញុំនឹងធ្វើការចំណាយពេលតេស្តវាឲ្យបានច្រើនជាងនេះទៀតដើម្បីឲ្យដឹងច្បាស់ពីចំណុចខ្លាំងនិងចំណុចខ្សោយរបស់ smartphone ទាំងពីរនេះទៅលើថ្ងៃដាក់លក់ជាផ្លូវការវានឹងមកដល់នៅពាក់កណ្ដាលខែ3ហើយ Samsung ក៏បើកឲ្យកំងទិញនៅថ្ងៃទី3មីនានេះផងដែរចំណែកពណ៌វាមានខ្មៅខៀវបែបប្រផេះនិងស៊ីជម្ពូអរគុណអ្នកទាំងអស់គ្នាសម្រាប់ការទស្សនាកុំភ្លេចសរសេរជាយោបល់នៅខាងក្រោមនេះផងតើអ្នកគិតយ៉ាងណាដែរទៅលើ Galaxy S9 និង S9 Plus ហើយខ្ញុំនឹងជួបអ្នកទាំងអស់គ្នានៅវីដេអូក្រោយទៀតគម្រោងថ្មីដែលលោកអ្នកទន្ទឹងរង់ចាំបានមកដល់ហើយ The Star Platinum Eurovision នឹងផ្ដល់ជូននៅជម្រើសវិឡាម៉ូដថ្មីជាច្រើនប្រភេទដែលផ្ដល់នូវបទពិសោធន៍រស់នៅដ៏សម្បូរបែបស្ថិតក្នុងទីកន្លែងតែមួយទីតាំងស្ថិតនៅជាប់នឹង Euro Park ជាសួនកម្សាន្តស្តង់ដារបែបអឺរ៉ុបដំបូងគេបង្អស់ក្នុងប្រទេសកម្ពុជាផ្ដល់នូវបរិយាកាសល្អបរិសុទ្ធអមដោយបណ្ដុំភោជនីយដ្ឋានបែបបច្ចឹមប្រទេសរួមជាមួយនឹងការកម្សាន្តដ៏សម្បូរបែបបរិយាពេញហួតធ្វើឲ្យជីវិតលោកអ្នកកាន់តែមានន័យ